ួរដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានរាល់ការ live call របស់អង្គភាសាព័ត៌មាន SCN TV ទាំងអស់គ្នាបាទនៅក្នុងពេលនេះផងដែរខ្ញុំបានកំពុងតែស្ថិតនៅតាមបណ្ដោយព្រៃឈើទី2បាទដែលស្ថិតនៅក្នុងភូមិព្រៃដាឡុងសង្កាត់ចន្ទេក្រោមអាចានមានចិត្តផងដែរបាទដោយនៅពេលនេះផងដែរមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តក្រុងទៅពរដ្ឋបាទដែលដឹកអ្នកដំណើរតាមបណ្ដោយព្រៃឈើទី2ហ្នឹងគឺបានបុកគ្នាបាទគឺបានបុកគ្នាជាមួយនឹងបាទសូមគោរពនឹងជំរាបសួរដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានរាល់ការ live call របស់អង្គភាសាព័ត៌មាន SCN TV ទាំងអស់គ្នាបាទនៅក្នុងពេលនេះផងដែរខ្ញុំបានកំពុងតែស្ថិតនៅតាមបណ្ដោយព្រៃឈើទី2បាទដែលស្ថិតនៅក្នុងភូមិព្រៃដាឡុងសង្កាត់ចន្ទេក្រោមអាចានមានចិត្តផងដែរបាទដោយនៅពេលនេះផងដែរមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តក្រុងទៅពរដ្ឋបាទដែលដឹកអ្នកដំណើរតាមបណ្ដោយព្រៃឈើទី2ហ្នឹងគឺបានបុកគ្នាបាទគឺបានបុកគ្នាជាមួយនឹងឡានទឹកដែលចតចោលនៅខាងឆ្វេងដៃបាទនៅឆ្វេងដៃហើយតាមសម្ដីរបស់ជាពលរដ្ឋដែលឃើញហេតុការណ៍ផ្ទាល់លោកបានជម្រាបថាគាត់និយាយថារថយន្តក្រុងបាទគឺធ្វើដំណើរពីជើងមកត្បូងបាទតែដំណើរពីជើងមកត្បូងនៅក្នុងល្បឿនរៀងលឿនផងដែរហើយក៏ជ្រុលចង្កូតទៅបុកជាមួយនឹងរថយន្តទឹកកកមួយគ្រឿងបាទរថយន្តទឹកកកមួយគ្រឿងដែលកំពុងតែចតចោលបាទដែលកំពុងតែចតចោលយ៉ាងពេញទំហឹងនេះបាទបងប្អូនសូមមើលទៅដែលរថយន្តទឹកកកនោះគឺមានផ្លាកលេខពេញ PL4507បាទគឺជារថយន្តប្រភេទកូរ៉េទឹកកកអនាម័យបាទទឹកកកអនាម័យបាទអញ្ចឹងតាក់ទងជាមួយនឹងសម្ដីផ្ទាល់បាទតាក់ទងជាមួយសម្ដីផ្ទាល់របស់បងប្អូនប្រជាពលរដ្ឋដែលឃើញហេតុការណ៍នេះដែរបាទនិយាយថារថយន្តក្រុងបើកបោនៅក្នុងល្បឿនលឿនផងដែរបាទក្នុងល្បឿនលឿនបាទបើមិនបើមិនបើកបោក្នុងល្បឿនលឿនទេมันអាចបុករថយន្តតកដែលចតចោលនៅខាងឆ្វេងដៃនោះបាទហើយខ្ទាតបាទខ្ទាតប្រហែលជាចូល5ម៉ែត្រទីដែរបាទ5ម៉ែត្រទីដែរបាទធ្វើបណ្ដាលឲ្យមានការខូចខាតទាំងសងខាងបាទហើយក៏បណ្ដាលឲ្យប៉ះបាទឲ្យប៉ះជាមួយនឹងរថយន្តមួយគ្រឿងទៀតផងដែរដែលចតចោលនៅមុខផ្ទះរបស់គាត់គឺប្រភេទរថយន្ត Lexus OX330 បាទ Lexus OX330 បាទដែលរថយន្តក្រុងបុករថយន្តទឹកតកហ្នឹងបាទឲ្យទៀតបាទទៀតមកប៉ះជាមួយនឹងរថយន្តមួយគ្រឿងទៀតគឺប្រភេទ Lexus OX330 បាទដែលបង្កឲ្យមានការខូចខាតស្ទើរតែទាំងស្រុងផងដែរនៅចំទៀងខាងស្ដាំដែរនៅចំទៀងខាងស្ដាំហើយលេខ6ទៀតហើយនៅក្នុងហេតុការណ៍នេះផងដែរក៏មិនបណ្ដាលឲ្យមានជនរងគ្រោះក៏ដូចជាប៉ះពាល់ដល់អាយុជីវិតជាពលរដ្ឋដែលនៅចិត្តនោះទេអនុបាក្រនមកជាមានការខុសខាតនេះចេញយានយន្តក៏ដូចជារថយន្តចំនួន3គ្រឿងបាទបងប្រុសដែររថយន្តនៅបន្តផងដែរគេបើឈប់មិនសមបុកទេបាទអញ្ចឹងតាក់ទងជាមួយនឹងព័ត៌មាននេះផងដែរក៏មានការសនោពើពីប្រជាពលរដ្ឋដែលនៅជិតនោះបាទសូមធ្វើការសនោពើទៅដល់
ម្ចាស់រថយន្តក្រុងរបស់រដ្ឋទាំងអស់សូមបើកបរសូមឲ្យមានការប្រុងប្រយ័ត្នបាទហើយកុំលឿនលឿនពេកដោយសាររថយន្តក្រុងគឺមានលក្ខណៈធំបាទហើយវែងទៀតណាអញ្ចឹងសូមកុំបើកបរលឿនបាទសូមឲ្យមានការប្រុងប្រយ័ត្នអត់ខ្ពស់មែនទេបាទបាននេះរថយន្តតតកបាទបែកហោព្រេងតិចអស់ហើយបាទតិចអស់ហើយគឺហោឲ្យតែខ្លះតែម្ដងបាទនេះគឺជាប្រភេទរថយន្តលេខស៊ីគ្រឿងទៀតបាទតែរថយន្តតតកបានទៀតមួយប៉ាច់បាទទៀតមួយប៉ាច់ម្ដងទៀតបណ្ដាលឲ្យមានការខូចខាតផងដែរបាទបណ្ដាលឲ្យមានការខូចខាតផងដែរអូឡានក្រុងមែនឡានចុងតែយើយឡានឡានខ្ញុំអត់ច្បាស់ដែរបាទនេះគឺចំចំហៀងខាងស្ដាំនៃទ្វារគឺបាទគឺខូចខាតស្ទើរតែទាំងស្រុងតែម្ដងបាទThank you.